អបសកុនកញ្ញាស្លុតចិត្តដល់ថ្នាក់ពលពាក្យទាំងទឹកភ្នែកក្រាច់ដឹងយោធិនចំនួន20អ្នកពលីជីវិតប៉ិតជាតកស្លុតណាស់មនុស្ស20អ្នកនៅក្នុងការផ្ទុះគ្រាប់ដល់លន់លឺយ៉ាងខ្លាំងនៅយុទ្ធភូមិភាគទី3ក្នុងខេត្តកំពង់ស្ពឺនេះបើតាមការផុសរបស់សម្តេចថបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជានៅថ្ងៃទី27ខែមេសានេះដែលបានសម្ដែងពីការរំធត់ក្តុកក្តួលចំពោះហេតុការណ៍នេះនិងចូលរួមរំលែកទុក្ខដល់គ្រួសារនៃជនរងគ្រោះសម្តេចថបតីបានសរសេរថាខ្ញុំមានក្តីរំធត់ក្តុកក្តួលឥតឧបមាដែលបានទទួលដំណឹងពីឧបតហេតុផ្ទុះគ្រាប់នៅយុទ្ធភូមិភាគទី3ក្នុងខេត្តកំពង់ស្ពឺកាលពីរសៀលថ្ងៃសៅរ៍ទី27ខែមេសាឆ្នាំ2024ដែលបង្កឲ្យយោធិនចំនួន20នាក់បានពលីជីវិតនិងយោធិនមួយចំនួនទៀតបានរបួសចំពោះករណីខាងលើនេះមានយោធិនចំនួន20នាក់បានពលីជីវិតមានឈ្មោះដូចខាងក្រោមជនរងគ្រោះទី1មានឈ្មោះពលបាតូដឹមសច្ចាជាយោធិននៃតំបន់ការសឹករងនៃខេត្តកោះកុងទី2ឈ្មោះអនុសេនីតូសុំពិសាលជាជំនួយការចតសាសការិយាល័យទី5តំបន់ប្រតិបត្តិការសឹករងខេត្តកោះកុងទី3ពលបាលតូងួនបូរ៉ាយោធិននៃតំបន់ប្រតិបត្តិការសឹករងកោះកុងទី4អនុសេនីត្រីអិនអុនជាយោធិននៃតំបន់ប្រតិបត្តិការសឹករងខេត្តកោះកុងទី5នាយចំណងវ៉ាន់រិនជាយោធិននៃតំបន់ប្រតិបត្តិការសឹករងខេត្តកោះកុងទី6អនុសេនីតូហ៊ីហ៊ួនជាជំនួយការអាវុធគ្រាប់ផ្នែកបច្ចេកទេសតំបន់ប្រតិបត្តិការសឹករងខេត្តកោះកុងទី7វេរៈសេនីតូជាសំណាងជានាយសេនាធិការរងតំបន់ប្រតិបត្តិការសឹករងខេត្តកោះកុងទី8អនុសេនីតូលឿនសុកណាយោធិននៃតំបន់ប្រតិបត្តិការសឹករងកោះកុងទី9វេរៈសេនីត្រីផាងសុវណ្ណមនីជានាយផ្នែកផែនការការិយាល័យបច្ចេកទេសនៃយោធិនភូមិភាគទី3កងទ័ពជើងគោកទី10វេរៈសេនីតូស្រីសាវ៉ននាយកការិយាល័យបច្ចេកទេសនៃយោធភូមិភាគទី3កងទ័ពជើងគោកទី11ពលបាលឯកងុយឈុនលីយោធិននៃតំបន់ប្រតិបត្តិការសឹករងកោះកុងទី12អនុសេនីតូយ៉ែនលូតយោធិនតំបន់ប្រតិបត្តិការសឹករងកោះកុងទី13ពលបាលតូចេងសុភ័ក្រយោធិនតំបន់ប្រតិបត្តិការសឹករងកោះកុងទី14នាយចំណងខឹមមករាជាយោធិនតំបន់ប្រតិបត្តិការសឹករងកោះកុងទី15ពលបាលតូកាយទូកយោធិនតំបន់ប្រតិបត្តិការសឹករងកោះកុងទី16វរសេនីត្រីបោភឿនជាផ្នែកបច្ចេកទេសតំបន់ប្រតិបត្តិការសឹករងខេត្តកោះកុងទី17អនុសេនីតូយិនមនីជាជំនួយការរថយន្តម៉ាស៊ីនការិយាល័យបច្ចេកទេសនៃយុទ្ធភូមិភាគទី3ទី18អនុសេនីតូសាត់ងឿងជាជំនួយការដឹកជញ្ជូនការិយាល័យទី4តំបន់ប្រតិបត្តិការសឹករងខេត្តកោះកុងទី19វេរៈសេនីឯកវ៉ាន់មឿនជានាយការិយាល័យបច្ចេកទេសនៃយុទ្ធភូមិភាគទី3ទី20វេរៈសេនីត្រីឆាយសុផានជានាយការិយាល័យបច្ចេកទេសនៃយុទ្ធភូមិភាគទី3សម្ដេចបានបន្ថែមទៀតថាក្នុងនាមរាជរដ្ឋាភិបាលនិងក្នុងនាមខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមចូលរួមរំលែកមរណៈទុក្ខយ៉ាងក្រៀមក្រំបំផុតចំពោះក្រុមគ្រួសារយោធិនពលីនិងសម្ដែងនៅសមានទុក្ខសោកស្ដាយចំពោះអ្នករងរបួសក្នុងឧបតេវហេតុសោកសង្រេងនេះក្នុងនោះផងដែរសូមបីតែកម្ពុជាតារាចម្រៀងអប្សកុនកញ្ញាក៏រំជួលចិត្តដែរដល់ថ្នាក់ពលពាកទាំងរលីងរលងទឹកភ្នែកថានាងខ្ញុំអប្សកុនកញ្ញានិងក្រុមគ្រួសារសូមចូលរួមរំលែកទុក្ខដល់ក្រៀមក្រំចំពោះគ្រូសាបងប្អូនយោធិនដែលបានពលីក្នុងហេតុការណ៍ដ៏រំធត់នាងខ្ញុំចូលរួមរំលែកមរណៈទុក្ខដល់ក្រៀមក្រំជាមួយក្រុមគ្រូសាសពទាំងអស់សូមបួងសួងដល់ដួងវិញ្ញាណក្ខន្ធបានទៅកាន់ទីស្ងប់សុខ